បាទជម្រាបសួរបងប្អូនអ្នកគ្នាថ្ងៃនេះក្រុមជាងផ្ទះយើងមកពិនិត្យការដ្ឋានមួយបងប្អូនអ្នកគ្នានៅឯខាងអឺឧត្តរមានជ័យបងប្អូនអ្នកគ្នាជាប្រភេទផ្ទះកពើហា8កន្លះគុណឲ្យ12កន្លះបងប្អូនអ្នកគ្នាចំពោះម៉ូតផ្ទះនេះដែរសំទាំងជ្រីជ្រុងថ្នាំពណ៌ទាំងអស់បងប្អូនអ្នកគ្នាកពើហានេះកសាងចុះការដ្ឋាននៅថ្ងៃទី9ខែ3ឥឡូវដល់ខែ6ថ្ងៃទី12ហើយចូល3ខែជាងហើយបងប្អូនអ្នកគ្នាផ្ទះនេះយើងធ្វើរៀងយូរធ្វើរៀងយូរដោយសារតែផ្ទះនេះវាធំបងប្អូនអ្នកគ្នា8កន្លះគុណឲ្យ12កន្លះដោយសារម្ចាស់ផ្ទះគាត់យកផ្ទះបាយរៀងធំទលាយហើយបងប្អូនអាចពិនិត្យមើលទៅជ្រីជ្រុងស្រស់ស្អាតមែនតើផ្ទះនេះដែរនិយាយពីសាច់ការងារហ្មងគឺប្រិតមែនតើបងប្អូនអ្នកគ្នាដោយសារតែម្ចាស់ផ្ទះក៏ជាមេជាងនៅប្រទេសថៃបងប្អូនអ្នកគ្នាអញ្ចឹងសាច់ការងារគឺលំអិតប្រិតយកគ្នាតែម្ដងបងប្អូនអ្នកគ្នាចន្លោះជ្រីជ្រុងអីអូអត់មានទេថ្នាំទាំងក្នុងទាំងក្រៅសុទ្ធតែបៀកយកទាំងអស់ហើយថ្នាំប្រភេទល្អនិយាយទៅសាច់ការងារគឺ100%ហ្មងបងប្អូនអ្នកគ្នាចំពោះម៉ូតផ្ទះនេះហើយសាច់ការងារនេះដោយសារតែម្ចាស់ផ្ទះគាត់សំណុំពរហើយសំណុំពរទៀតគឺធ្វើម៉េចផ្ទះគាត់ឲ្យស្រស់ស្អាតហើយយើងក៏រៀបចំទៅតាមគាត់ដែរបងប្អូនហើយជាគោលដៅការងារយើងតែម្ដងគឺធ្វើម៉េចឲ្យផ្ទះអតិថិជនស្រស់ស្អាតបងប្អូនអរគ្នាប៉ុន្តែតម្លៃផ្ទះក៏រៀងថ្លៃដែរផ្ទះនេះតម្លៃ20000ដុល្លារជាងបងប្អូនអរគ្នា10000ជាងធ្វើមិនចេញសម័យមិនកើតទេបងប្អូនអរគ្នាអញ្ចឹងគាត់ថាតម្លៃសម្រាប់ខាងខ្ញុំខ្ញុំដាក់សមរម្យតែសាច់ផ្ទះទៅក៏ស្អាតដែរ។